បៃតលៀយរូបភាពជាមួយនឹងឈឹមកាកដាស្រាប់តែអ្នកនាងពេជ្រសុភាបានចញមុខបញ្ជាក់ការប៉တ်អំពីមូលហេតុមួយនេះបងប្អូនជាទីគោរពរាប់អានក្រោយពេលដែលបៃតលៀយសកម្មភាពរបស់លោកឈឹមកាកដានិងអ្នកនាងពេជ្រសុភាដែលនៅជាមួយនឹងគ្នាយ៉ាងផ្អែមល្ហែមនៅក្នុងថ្ងៃចូលរោងជ័យរបស់គូស្រីអ្នកនាងពេជ្រសុភានៅក្នុងអំឡុងថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2022នេះ បងក៏ម ka ានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពេលដែលអ្នកនាងប៉េសសភាតែងតែអះអាងថាអ្នកនាងនឹងលោកជំនកាកដាដែលជាតារាសម្ដែងប្របានបែកបាក់គ្នាហើយក្រោយពេលដែលរួមរស់ជាមួយនឹងគ្នាមិនចោះសម្រងស្រាប់តែនៅក្នុងថ្ងៃរៀបកានោះធ្វើឲ្យលោកស្រីត្រីដាណាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបានត្រឹមតែហូសចិត្តស្របពេលដែលអ្នកនាងប៉េសសភាអះអាងថាខ្លួននឹងនៅ single រហូតនឹងស្របពេលដែលអ្នកស្រីត្រីដាណាក៏ចង់បានការ single នេះ នឹងធ្វើការជាមួយនឹងគ្នាបន្តតាមតាមកัปផិតអ្នកនាងពេជ្រសុភាបានលួចបង្កាត់ភ្លើងស្នេហ៍ស្ងាត់ស្ងាត់ជាមួយនឹងលោកឈឹមកាកណាតរតិសរដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតពពាន់ជាមួយនឹងអាចកំបាំងគ្មានទេលើโลกនេះត្រូវបានបោកឆោតអស់រលីងក្រោយពេលដែលនៅក្នុងថ្ងៃវិទិ្ធមង្គលការរបស់ក្មួយស្រី ណែនាំពេជ្រសភានៅក្នុងអំឡុងថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2022កន្លងទៅនេះដោយនៅក្នុងនោះផងដែរគឺឃើញវត្តមានរបស់លោកឈឹមកាកដាមកដល់មហារោងក៏ស្របតាមណែនាំពេជ្រសភាស្ទុះហក់ទៅវឹងអបលោកឈឹមកាកដាជាមួយនឹងសកម្មភាពដ៏ស្ណិតស្្នាលបំផុតនិងຈັດដៃអបដៃអបជើងគ្នាអូចូលរោងជ័យតាំងពីពេលប្រឹកនិងកន្លែងកាត់សក់រហូតដល់ពេលលងាចនៅក្នុងពេលដែលទទួលភ្ញៀវ តែធ្វើឲ្យមេនៈមេនៈមានការចាប់អារម្មណ៍គ្រប់គ្រគ្រប់គ្នានឹងលើកឡើងថាអ្នកនាងពេជ្រសុភាបានបកប្រែចត្តមាជននិងបងប្អូនអ្នកគ្រប់គ្រងជារឿងរហូតមកដែលលើកឡើងថាខ្លួនសុកចិត្តនៅ single អស់មួយជីវិតនិងមិនត្រូវការបរិភោគណានោះទេសូមជំរាបផងដែរថាលោកជំទាវកាកដានិងអ្នកនាងពេជ្រសុភាត្រូវបានប្រកាសបែកផ្លូវគ្នាជាសាធារណៈដោយសារតែករណីអ្នកនាងពេជ្រសុភាសម្ដីកាចពេកហើយក៏មានអ្នកចំនួន ប៉ុន្តែជីចុងក្រោយត្រូវបានគេដឹងថាក្រွန်តែកជាសំដែងតែប៉ុណ្ណោះហើយស្រាប់តែបែកគ្លីនិកបែកបាក់រយៈពេលប្រហែលជា1ខែមកនេះគឺក្រွန်តែកជាលបិចរបស់នៅនាងពេជ្រសុភាដែលបានទីញយកចំណាប់អារម្មណ៍ពីសํานះមហាជនស្របពេលដែលការទីញយកចំណាប់អារម្មណ៍ពីសํานះមហាជនដើម្បីឲ្យផេករបស់ខ្លួនឡើងពីយូនិងឡើងអ្នកមើលច្រើនតែប៉ុណ្ណោះស្របពេលដែលសកម្មភាពទាំងនេះធ្វើឲ្យម្នាក់ម្នាក់ហួចចិត្តគ្រប់គ្រប់គ្នា នៅក្នុងនោះផងដែរជាពិសេសលោកស្រីត្រីដាណាដែលធ្លាប់ជួយជែកអ្នកនាងពេជ្រសភាឲ្យស្និទ្ធស្នាលបំផុតលោកស្រីនឹងបានត្រឹមតែហួចចិត្តនឹងពេបមាត់ក្រោយពេលដែលអ្នកនាងពេជ្រសភាបានធ្វើបែបនេះនៅពីមុខគាត់តែម្ដងដែលធ្វើឲ្យគាត់នឹងស្ទើរតែនឹកស្មានមិនដល់ថាអាយដលរបស់គាត់បានប្រោរប្រាសល្បិចនឹងក៏ហក់គាត់ជារៀងរហូតមកនោះដូចជាពលរដ្ឋម្នាក់មានសំណាងដើម្បីទៅទស្សនាពលរដ្ឋថ្មីៗបន្តតាមទៀតសូម Subscribe នឹងឡាយ